រៀបសួរបងប្អូនទាំងអស់គ្នាសួស្តីបងប្អូនថ្នាក់ទី6អរគុណចំពោះការត្រឡប់មកបង្ហាត់ភាសាអង់គ្លេសរបស់យើងជាបន្តទៀត Today we learn unit 5 dangerous animals vocabulary បាទថ្ងៃនេះយើងរៀនមេរៀនទី5ដដែលណាបងប្អូនក៏ប៉ុន្តែយើងរៀនអំពីពាក្យដោយសារតែមានការពីមេរៀនមុនគឺពាក្យរបស់យើងមេរៀនទី5ដែរប៉ុន្តែជាពាក្យក្នុងមេរៀនចាស់បាទអរគុណឥឡូវពាក្យដំបូងរបស់យើងគឺពាក្យ afraid afraid បាទថ្នាក់ជាកិរិយាថ្នាក់ជាគុណនាមខ្លាចពាក្យបន្តទៀតគឺ around round សំឡេង the នៅខាងចុងណា around បាទកិរិយាពិសេសណា adverb បាទជុំវិញ by បាទអញ្ចឹងយើងប្រហែលជាបានរៀនហើយនៅក្នុងថ្នាក់ទី5ណា magic I sound e បាទ magic e sound I កាលណាយើងមានព្យញ្ជនៈមួយប្រកបជាមួយនឹង I ខាននៅព្យញ្ជនៈមួយបញ្ចប់ដោយ e វាធ្វើឲ្យ I នឹងមានសូរដូចខ្លួនវាណាអញ្ចឹងបាទអូខេពីនេះអានថា by បើ I by សំឡេងថខាងចុងណា by verb កិរិយាសព្ទណាខំឬក៏ចឹកអូខេពីនេះអានថា blood បើលអប្លាដ blood ថ្នាក់ជានាមឈាម buffalo បើបាលបាទអានេះគឺស្រៈអូណាលអូឡូ buffalo គឺថ្នាក់ជានាមក្របី cause ថ្នាក់ជានាមបង្កហេតុឬក៏មូលហេតុណាបាទ cobra បាទពីដើមនេះខ្ញុំអានតែ cobra បាទតែប៉ិតទៅតាមសញ្ញាអានគឺ cobra cobra បាទថ្នាក់ជានាមពស់វែក consume នឹងសណាអានេះយើស្មើនឹងសំឡេងយូមើបាទ zoom អានេះ zoom consume បាទ consume គឺ bird ឬក៏ sea បាទសម្រាប់សត្វមុខណាបាទ crocodile the I die សំឡេងលនៅខាងចុង crocodile ជានាមក្រពើ dangerous the den ជបាទអនៅខាងចុងទាញទៅវិញតិចមកណាជdangerous ថ្នាក់ជាគុណនាមគ្រោះថ្នាក់ dead ថ្នាក់ជាគុណនាមដែលស្លាប់អរគុណឥឡូវយើងអានឡើងវិញ afraid around by blood buffalo cause cobra consume crocodile dangerous dead អរគុណឥឡូវយើងបន្តទៅ
ពាក្យមួយចំនួនបន្តទៀតអូខេពាក្យនេះអានថា health health ហេហេហេល hell hell ហើយអាននេះគឺសញ្ញា the បាទសំឡេងសប៉ុន្តែយើងលៀនអណ្ដាតចេញមកក្រៅហើយសង្កត់នឹងថ្មិញណា health health បាទថ្នាក់ជានាមសុខភាព health បាទ human ហេយបាទហើយនៅអានេះគឺសំឡេង u ណា u m n human human នៃមនុស្សឬក៏មនុស្សណា hundreds ហេអហហនហាន់ the dr អាសំឡេងសនៅខាងចុងណា hundreds ថ្នាក់ជានាមរាប់រយតែបើសិនជាអត់មាន s ទេគឺរយទេណា hungry ហេអហហងហាំង grey hungry adjective បាទថ្នាក់ជាគុណនាមស្រេកឃ្លាន kill ខិអ៊ីខិល kill ប៉ុន្តែខ្ញុំពីដើមលើតែអានថា kill បាទ kill ថ្នាក់ជាកិរិយាសព្ទសម្លាប់ malaria អូខេ m l e r i ri អានេះគឺសំឡេងនៅចុងណា malaria បានបែរភាគច្រើនលើតែគេនិយាយថា malaria បាទអូខេអានេះយើងអានតាមសញ្ញាអានរបស់យើងណា malaria បានថ្នាក់ជានាមគ្រុនចាញ់ million មអ៊ីមីល mil លអានេះយនៅយិន million ប៉ុន្តែភាគច្រើនគេអាន million ចំនួនលាន mosquito មស្ក e ski ថ auto mosquito ជានាមមូសប៉ុន្តែភាគច្រើនលើតែគេនិយាយថា mosquito ណាតាមសញ្ញាអានរបស់យើង most most សំឡេងថនៅខាងចុងណា most adverb ភាគច្រើនកិរិយាពិសេសបាទ reserve reserve បាទកន្លែងនេះគឺយើងបញ្ចេញសំឡេងរបៀបនេះគឺ យើងអានធម្មតាប៉ុន្តែបន្ទាប់ពីយើងថា ហើយយើងគ្រាន់តែបិទមាត់របស់យើងវិញមក reserve ណាបាទថ្នាក់ជាកិរិយាសព្ទគឺបំរុងទុកណាទុកបំរុងឬបំរុងទុកបាទ several several តែភាគច្រើនគេនិយាយថា several បាទនេះសំសញ្ញាអានរបស់យើងគឺ several អរគុណឥឡូវយើងអានទាំងអស់គ្នាឡើងវិញមកបងប្អូនទាំងអស់គ្នាពាក្យទី1គឺ health human hundreds hungry kill malaria millions mosquito most reserve several
អរគុណបងប្អូនទាំងអស់គ្នាយើងបន្តទៅទៀតvà មេរៀនទី5គឺច្រើនពាក្យច្រើនមែនតើអូខេ dengue fever the a day day ngựa đền g i kỳ f i phi v v r v dengue fever បាទថ្នាក់ជំនាញគ្រុនឈាម disease the ed the e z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  this disease ហជំនាញជំងឺណាឬក៏អក្ខររោគក៏បានដែរ symptom អក្ខររោគបាទឬក៏រោគសញ្ញាណា symptom បាទ directly the I die rec direct ឲ្យសំលេងថឹចង lily directly ដោយផ្ទាល់ណា female កន្លែងនេះគឺកណ្ណាប្រកបជាមួយ a បាទ magic e sound a កន្លែងនេះណាបាទកណ្ណាប្រកបជាមួយ a ខណ្ឌព្យញ្ជនៈមួយបញ្ចប់ដោយ e ធ្វើឲ្យអក្សរ a មានសូរដូចខ្លួនវាណាបាទ female animal f e phi m a male female បាទថ្នាក់ជាគុណនាមញីសត្វញីណាចំពោះសត្វបាទសម្រាប់មនុស្សយើងគឺភេទស្រីឬក៏ស្ត្រីណាបាទ fever f e phi v v r v fever ថ្នាក់ជានាមគ្រុន harmful h a ha m ham f l harmful ភាគច្រើនលើតែគេអានថា harmful បាទតែពិត harmful ថ្នាក់ជាគុណនាមដែលទុកដែលឲ្យទុកតោះបាទទុកកន្លែងថែមជើងខបងប្អូនបាទឬក៏ដែលមានគ្រោះថ្នាក់បាទ happen h a ha p e p n pen happen ថាជាកិរិយាសព្ទកើតឡើងអូខេ read all together again dengue fever disease directly female animals fever harmful happen អូខេចឹងបន្តទៀតចឹងកន្លែងនេះគឺបញ្ចប់ហើយ shade បាទសញ្ញានេះគឺស្មើនឹងសជើងហសហ is he the shade ថាជានាមម្លប់ណា shark បាទសជើងហមកសហអាសហាណាសានឹងក៏ shark អាសាg shark ចាត់ថាជានាមត្រីឆ្លាមណាអូខេ spread by ឆ្លងរាលដាលបាទឬក៏ចម្លងក៏បានដែរណា spread ថ្នាក់ជាកិរិយាសព្ទណា v ហ្នឹងឆ្លងឬក៏រាលដាល virus virus មេរោគ world បាទបញ្ចប់ដោយសំឡេង the នៅខាងជើងណា world តែ the ហ្នឹងគឺលើតិចបាទពិភពលោក yellow fever បាទតែ fever យើងអានហើយបាទ j a y l o l yellow គ្រុនលឿង yellow fever ហ្នឹងគឺគ្រុនលឿងអរគុណបងប្អូនទាំងអស់គ្នាយើងអានឡើងវិញ
អូខេមានពាក្យ shade shade shark spread by virus world yellow fever បាទអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការវឹកហាត់អានពាក្យរបស់យើងហើយជួបគ្នានៅវីដេអូក្រោយបាទគឺជំពូកទី6មេរៀនទី1ណាបាទបាយបាយ